បាទជំរាបសួរពុកម៉ែបងប្អូនដែលមានតម្រូវការសាឡុងបាទឈុតសាឡុងសម្រាប់ប្រើប្រាស់នៅក្នុងគេហដ្ឋានបងប្អូនអាចមើលឈុតនេះបាន បាទឈុតនេះគឺស្អាតមែនទែនជាមួយនឹងកៅអី2សាឡុងវែង1តុ1បងប្អូនតុខ្នាត50គុណ1ម៉ែត្របងប្អូន ជាប្រភេទឈើច័ន្ទគ្រាយើងបងប្អូនឈើខ្មែរយើងបងប្អូនហើយចំពោះស្បែកពូកបងប្អូនអាចកម្ម៉ង់ពណ៌បានចង់បានពណ៌បែបណាក៏បានដែរបងប្អូនតាមតម្រូវការរបស់បងប្អូនហើយបងប្អូនអាចមើលបានបងប្អូនថ្នេរគឺស្អាតមែនទែនថ្នេរសាឡុងគឺយើងដេរបានស្អាតដូចជាងខ្មែរយើងបងប្អូនហើយខាងបងប្អូនមានច្រើនម៉ូដទៀតបងប្អូនបងប្អូនអាចចូលទៅមើលក្នុង Facebook Page បានមិនថារូបភាពមិនថាវីដេអូបងប្អូនមានច្រើនម៉ូដបងប្អូនពេញចិត្តមួយណាបងប្អូនទម្លាក់ចូលក្នុងប្រអប់សារតាម Telegram ក៏បានតាម Facebook Page ក៏បានដែរបងប្អូនឬតាក់ទងមកកាន់លេខទូរស័ព្ទ3ប្រព័ន្ធខាងលើបាទសូមអរគុណសូមជម្រាបលា។